រឿង Cinderella កាលពីព្រេងនាយមានសេដ្ឋីម្នាក់រស់នៅយ៉ាងរីករាយជាមួយភរិយាហើយនឹងកូនស្រីដ៏ចិត្តល្អគួរឲ្យស្រឡាញ់ម្នាក់ជំនេរតមកស្ត្រីជាភរិយាក៏បានស្លាប់បាត់បង់ជីវិតប៉ុន្តែសេដ្ឋីនៅតែស្រឡាញ់និងចិញ្ចឹមបីបាច់កូនស្រីរបស់គាត់បានយ៉ាងល្អហើយគាត់តែងតែទិញសត្វចិញ្ចឹមមួយចំនួនឲ្យកូនស្រីដើម្បីនៅបានជាគ្នាជាមួយនឹងនាងបន្ទាប់ពីនោះមិនយូរប៉ុន្មានសេដ្ឋីក៏បានរៀបការជាមួយនឹងស្ត្រីមេម៉ាយដែលមានកូនស្រី2នាក់តែម្ដាយចុងនោះស្អប់នាងជាកូនដើមតាំងពីជួបគ្នាលើកដំបូងថ្ងៃមួយសេដ្ឋីក៏ធ្លាក់ខ្លួនឈឺធ្ងន់ហើយក៏បាត់បង់ជីវិតទៅទើបម្ដាយចុងនិងកូនចុងបង្ខំកូនដើមឲ្យធ្វើជាអ្នកបម្រើនៅក្នុងសម្លៀកបំពាក់ដាច់រហែកនាងត្រូវភ្ញាក់តាំងពីព្រឹកព្រលឹមទៅដងទឹកមកប្រើបោកសម្លៀកបំពាក់បង្ខាត់ភ្លើងចម្អិនអាហារនិងធ្វើការងារជាច្រើនទៀតពេញមួយថ្ងៃនៅពីមុខចង្ក្រានកម្ដៅធ្វើឲ្យផ្ទៃមុខនិងសម្លៀកបំពាក់កខ្វក់អស់ទើបអ្នកផងតែងតែហៅនាងថា Cinderella ឬក្មេងប្រឡាក់ផេះថ្ងៃមួយព្រះរាជារៀបចំពិធីដើម្បីស្វែងរកព្រះជាយាឲ្យព្រះរាជបុត្រក្រមុំដែលមានឋានៈខ្ពស់ទទួលបានលិខិតអញ្ជើញរួមទាំងបងប្អូនចុងទាំងពីរផងដែរពួកគេជជែកគ្នាយ៉ាងរីករាយពីសម្លៀកបំពាក់ដ៏ស្រស់ស្អាតនិងគ្រឿងអលង្ការភ្លឺចិញ្ចែងចិញ្ចាចដើម្បីទាក់ភ្នែកព្រះរាជបុត្រឲ្យសព្វព្រះទ័យ Cinderella សុំដោយសំឡេងស្រទន់ថានាងចង់ទៅពិធីនោះដែរតែក៏ត្រូវម្ដាយចុងនិងបងប្អូនចុងទាំងពីរនាក់សើចចំអកឲ្យនាងខ្លាំងថាស្រីបំរើស្មោកគ្រោកដូចជានាងអាចទៅពិធីនោះបានដោយរបៀបណា Cinderella បានងក់ក្បាលដោយការតូចចិត្តនៅថ្ងៃដែលប្រារព្ធពិធីកូនស្រីចុងទាំងពីរបង្ខំ Cinderella ឲ្យជួយធ្វើសក់ជួយពួកគេស្លៀកពាក់តុបតែងខ្លួននិងខាត់ស្បែកជើងផងដែរពេលល្ងាចម្ដាយចុងនិងកូនស្រីទាំងពីរក៏ធ្វើដំណើរទៅរាជវាំងដោយរទេះសេះ Cinderella ដែលត្រូវទុកឲ្យនៅចាំផ្ទះតែម្នាក់ឯងក៏យំខ្សឹកខ្សួលគួរឲ្យអាណិតនៅក្នុងសួនច្បារភ្លាមនោះទេពធីតាចិត្តល្អម្នាក់ក៏ចេញមកហើយនិយាយថាឈប់យំទៅម៉ែជាទេពធីតាម្ដាយធើរបស់កូនម៉ែនឹងជួយកូនទេពធីតាគ្រវីរំពាត់ទឹករបស់ខ្លួនហើយភ្លាមនោះពន្លឺមួយក៏បានជះឡើងទេពធីតាបានសូត្រវេទមន្តដើម្បីប្រែក្រឡាល្ពៅធំមួយឲ្យคล้ายទៅជារទេះមាសដ៏ស្រស់ស្អាតចំណែកកណ្ដុរ4ក្បាលឲ្យคล้ายជាសេះជីងចក់2ក្បាលឲ្យคล้ายជាអ្នកបម្រើរីឯកណ្ដុរសមួយក៏คล้ายជាអ្នកបរទេះនិងប្រែក្រឡាសម្លៀកបំពាក់របស់ Cinderella ឲ្យទៅជារ៉ូបដ៏ភ្លឺចិញ្ចែងចិញ្ចាចរុំជាមួយនឹងស្បែកជើងកែវមួយគូទេពធីតាបានរំលឹកថាកូនត្រូវតែត្រឡប់មកវិញមុនពេលអាត្រាតព្រោះវេទមន្តនឹងរលាយហើយគ្រប់យ៉ាងនឹងត្រឡប់នៅក្នុងសភាពដើមវិញ Cinderella ក៏សន្យាហើយឡើងជិះរទេះសេះធ្វើដំណើរទៅរាជវាំងដោយក្តីរីករាយនៅពេលទៅដល់កន្លែងរៀបចំពិធីគ្រប់គ្នាក៏មើលមកដោយការភ្ញាក់ផ្អើលនិងសម្រស់របស់នាងព្រះរាជបុត្រសង្ហាអោនគំនាបដាក់នាងដោយការគួរសមនិងនិយាយថានាងពិតជាស្អាតខ្លាំងណាស់
សូមអញ្ជើញឡើងរាំជាមួយយើងព្រះរាជបុត្រចាប់ដៃ Cinderella នាំទៅរាំនៅកណ្ដាលសាលពួកគេរាំជាមួយគ្នាពេញមួយយប់នៅចំពោះមុខភ្ញៀវគ្រប់គ្នាដែលមកចូលរួមហើយព្រះរាជបុត្រក៏លង់ស្រឡាញ់នាងអស់ពីបេះដូងពេលត្រនិចនាឡិកាដើរមកដល់លេខ12 Cinderella ក៏ឧទានឡើងមកដល់ពេលដែលខ្ញុំម្ចាស់ត្រូវទៅហើយនាងក៏រត់តាមចន្ទើយ៉ាងលឿនហើយស្បែកជើងកែវរបស់នាងម្ខាងក៏របូតចំណែកព្រះរាជបុត្រក៏រត់តាមនាងយ៉ាងលឿនដែរ Cinderella រត់ទៅដល់រទេះសេះនិងចាក់ចេញពីរាជវាំងភ្លាមវេលាអាត្រៀតបានកន្លងផុតទៅគ្រប់យ៉ាងក៏ត្រឡប់មកដូចដើម Cinderella ស្ថិតនៅក្នុងសម្លៀកបំពាក់ចាស់និងសល់ស្បែកជើងកែវតែម្ខាងនៅថ្ងៃបន្ទាប់មកព្រះរាជបុត្របានបង្គាប់ឲ្យពួកអភិជនរៀបចំឲ្យនារីនៅក្នុងនគរទាំងមូលលោស្បែកជើងប៉ុន្តែគ្មានម្នាក់ណាលោត្រូវទាល់តែសោះហើយពួកអភិជនក៏ទៅដល់ផ្ទះសេដ្ឋីកូនស្រីចុងទាំងពីរព្យាយាមញាត់ជើងពួកគេឲ្យចូលទៅក្នុងស្បែកជើងប៉ុន្តែគ្មានជើងនរណាម្នាក់ពាក់វាត្រូវឡើយ Cinderella ក៏ចូលមកសុំលោស្បែកជើងនោះតែត្រូវម្ដាយចុងនិងបងប្អូនចុងទាំងពីរស្ទើរចំអកប៉ុន្តែគ្រប់គ្នាក៏មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះវាត្រូវនឹងជើងនាងម៉ាច់តែម្ដង Cinderella យកស្បែកជើងម្ខាងទៀតចេញមកប្រាប់ថានាងគឺជាស្រីស្រស់នៅក្នុងពិធីនារីត្រីនោះពួកអភិជនបានរៀបចំក្បួនរទេះដើម្បីដង្ហែ Cinderella ទៅកាន់រាជវាំងព្រះរាជាបានរៀបចំពិធីអភិសេកដ៏ធំសម្បើមមួយសម្រាប់ព្រះរាជបុត្រនិង Cinderella ហើយព្រះរាជបុត្រនិង Cinderella ក៏រួមរស់ជាមួយគ្នាយ៉ាងមានក្តីសុខតាំងពីពេលនោះមក Cinderella. Once upon a time, a millionaire lived happily with his wife and his lovely kind daughter. The wife died later. The millionaire still loved and took good care of his daughter. He always bought her some pets to keep her company. Not long afterward, the millionaire married a widow with two daughters. The stepmother hated her stepdaughter at first sight. One day, the millionaire was sick and then he passed away. The stepmother and stepsister forced the daughter into servitude. She was made to work in menial chores, dressed in rags. She had to get up early to feed the water, wash clothes, light firewood, cook food, and work all day in front of a fireplace. Because of her dirty face and clothes, everybody called her Cinderella, or the girl in the ash. One day, the king held a ball for the prince to show his wife. All noble ladies got the invitation card, including the stepsister. They talked happily about their beautiful dresses and glittering jewelry for catching the prince's eyes. Cinderella said softly that she wanted to go to the ball. The stepmother and the stepsister laughed at her. How can a dirty servant like you go to the ball?
Cinderella only bowed her head sadly. On the day of the ball, the stepmother daughter forced Cinderella to do the hair, helped them get dressed, wear makeup, and brush the shoe. In the evening, the stepmother and stepsister went to the palace by a court. Cinderella was left alone, sobbing pitifully in the garden. Abruptly, a kind fairy appeared. Stop crying, I'm your fairy godmother. I'll help you, said the fairy. She waved her magic wand. Suddenly, there was a burst of light. The fairy also chanted a spell, changing a light pumpkin into a fine golden coach, 4 mice into horses, 2 lizards into servants, a white rat into a coachman, and Cinderella clothes into glittering dress with sparkling glass slipper. You must come back before midnight because my magic spell will be broken and everything will turn to be as it was before, warned the fairy. Cinderella made a promise. She got on the coach and gladly went to the palace. When she arrived at the ball, everyone was astonished to see her beauty. The handsome prince politely bowed to her, saying, "You're so beautiful, dance with me, please." The prince held Cinderella's hand, bringing her to dance in the midnight of the hall. They danced together all night in front of everyone's eyes. The prince fell in love with Cinderella with all his heart. The clock struck 12. Cinderella was alarmed, saying, "It's time for me to go." Cinderella hurriedly ran down the stairs. One of her glass slippers fell off. The prince ran after her immediately. Cinderella got on the golden coach and left the palace. Midnight passed, and everything became as it had been before. Cinderella in her old clothes and one of the glass slippers. The following day, the prince told the nobleman to try the glass slipper on every girl all over the kingdom, but no one fit it. The nobleman procession arrived at the millionaire mansion. The stepmother daughter tried to squeeze her feet onto the glass slipper, but no one foot could fit into it. Cinderella asked to try the glass slipper. The stepmother and stepsister laughed at her, but everyone was surprised. It fit perfectly. Then Cinderella brought another glass slipper and said that she was the beautiful girl at the ball. The nobleman held a court procession to bring Cinderella to the palace. The king held a grand wedding ceremony for the prince and Cinderella. The prince and Cinderella lived together happily ever after.